មកឆ្ងល់ដល់ឯងដល់ហើយទៅឆ្លុះជាមួយនឹងអ្នករត់តុកទៅស្អីវាគ្រាន់តែជាអ្នករត់តុកមួយតែវាចេះតែស្រឡោនអើយណែហួយចុះណែទៅទៀនឯងគេមកទៅស្អីបងឃើញហើយតើអូនឯងទៅកន្ទះដៃគេទៅអីមកពីវាធ្វើម្នាក់ដាក់បងឯងធ្វើអីចំបៃអូនឯងជួយកាត់បងមើលវាគ្រាន់តែជាស្រីរត់តុកទេតែវាហ៊ានចេះតែស្រឡដាក់លើកៅបងអូនឯងគិតមិនហើយវាមានសិទ្ធអីបើសិនខ្ញុំនៅទីនោះខ្ញុំនឹងចាប់ខាងឲ្យវាលាក់នៅនឹងតែម្ដងហើយគេរត់តុកគេតែងតែនិយាយសម្ដីព្រោះដាក់ភ្ញៀវអញ្ចឹងហើយមិនបងឯងកាន់ជើងនាងនឹងម៉េះបងឯងចាប់អារម្មណ៍លើវាមែនទេមកពីវាម្នាក់ដាក់បងចង់តាក់បងអញ្ចឹងហើយខ្ញុំនេះក៏ធំបានទៅ